OK បាទអញ្ចឹងវីដេអូនេះគឺយើងនឹងមកនិយាយពាក់ព័ន្ធជាមួយនឹងការប្រើប្រាស់ Phantom Wallet function មួយចំនួនដែលនៅក្នុងហ្នឹងជា function សំខាន់សំខាន់ដែលយើងត្រូវដឹងអញ្ចឹងនៅក្នុង Phantom បងប្អូនទាំងអស់គ្នានៅពេលដែលបើកចេញមកនេះដោយសារតែខ្ញុំបាន deposit លុយចូលខ្លះដើម្បីជា tutorial សម្រាប់បង្ហាញអ្នកទាំងអស់គ្នាអញ្ចឹងយើងឃើញនៅនេះគឺមាន send មាន swap មាន receive ហើយនិង buy អញ្ចឹងតាក់ទងជាមួយនឹង send send ហ្នឹងបានសេចក្តីថាយើងផ្ញើលុយទៅឲ្យនរណាម្នាក់អញ្ចឹងណាអញ្ចឹងឧទាហរណ៍តែឥឡូវយើងចង់ផ្ញើ SOL ទៅឲ្យនរណាម្នាក់អញ្ចឹងនៅពេលដែលយើងបាទចង់ផ្ញើទៅឲ្យគេទីមួយយើងត្រូវយក contract address នៅក្នុងបាទ wallet របស់គេសិនអញ្ចឹងនៅពេលដែលឧទាហរណ៍យើងចង់បាញ់ឲ្យបុគ្គល A អញ្ចឹងយើងគ្រាន់តែសុំ address របស់គេមកសុំ wallet address របស់គេមកគេនឹងផ្ញើឲ្យយើងតាមរយៈអីឧទាហរណ៍ថាផ្ញើយើងតាមរយៈ Telegram ផ្ញើតាមរយៈអីផ្សេងផ្សេងអញ្ចឹងទៅអញ្ចឹងនៅពេលដែលយើង copy contract address ហ្នឹងមកយើងយកមក paste នៅនេះអញ្ចឹងណាយើងយកមក paste នៅហ្នឹងអញ្ចឹងនៅពេលដែលយើងបានអាហ្នឹងហើយយើងអាចធ្វើការចុច next ប៉ុន្តែមានវិធីមួយទៀតគឺ scan អ្នកនរគ្នាអាចធ្វើការចុចទៅលើអានេះអ្នកនរគ្នាអាចទៅចុចទៅលើកន្លែងសញ្ញា scan នេះដើម្បីអ្នកនរគ្នាអាចធ្វើការ scan បានអញ្ចឹងនៅពេលឧទាហរណ៍ថាយើងចុច scan ទៅយើងអាចធ្វើការ scan QR code បានដូចយើង scan QR code ABA អញ្ចឹងណាហ្នឹងហើយអញ្ចឹងយើងគ្រាន់តែចុចប៉ុណ្ណឹងបើកប៉ុណ្ណឹងមកហើយ scan អា QR code ដែលគេផ្ញើឲ្យហ្នឹងមកបាទគឺរួចរាល់អាហ្នឹងក្នុងករណីយើងនៅចិត្តគ្នានិយាយខ្លីទៅធម្មតាយើងបើសិនជាយើងនៅឆ្ងាយយើងគ្រាន់តែ copy contract address មកគឺរួចរាល់ហើយគឺវាងាយស្រួលជាងយើង scan QR code ញ៉ៃញ៉ៃអញ្ចឹងណាបាទនៅត្រូវ download ទុកហើយយកមក upload ស្អីណាណីញ៉ៃញ៉ៃច្រើនអញ្ចឹងកុំខ្វល់គ្រាន់តែបើថានៅឆ្ងាយយើងយក contract address យកមក paste ទៅតែបើសិនជានៅចិត្តយើងអាច scan QR code បានអញ្ចឹងបន្ទាប់ពីយើងដាក់ contract address ចូលហើយយើងធ្វើការចុច next បន្តមកទៀតអ្នកគ្នាអាចធ្វើការបដូរអាចធ្វើការបាញ់លុយទៅឲ្យគេបាន ចឹងលក្ខខណ្ឌដែលយើងអាចធ្វើការបាញ់លុយទៅឲ្យគេបើសិនជាយើងវាយជា SOL គឺយើងពិបាកគិតឧទាហរណ៍ថា0.1អីចឹងទៅវាស្មើនឹង8ដុល្លារតែយើងចង់ផ្ញើ10ដុល្លារយើងពិបាកវាយ0.112អីណាណីញ៉ៃញ៉ៃច្រើនអញ្ចឹងដើម្បីឲ្យយើង send ទៅជាដុល្លារហ្មងបងប្អូនឃើញសញ្ញាព្រួញបាញ់ចុះបាញ់ឡើងនេះបងប្អូនឃើញអាហ្នឹងបងប្អូនចុចលើអាហ្នឹងមកវាវាចេញទៅជាដុល្លារហើយអញ្ចឹងណាអញ្ចឹងបងប្អូនអរគ្នាអាចធ្វើការចង់វាយ10ដុល្លារបងប្អូនគ្រាន់តែចុចបាទវាយ10ដុល្លារចូលមកគឺ OK ហើយអញ្ចឹងណាអញ្ចឹងនៅពេលដែលលក្ខខណ្ឌបែបហ្នឹងបងប្អូនវាយអញ្ចឹងហើយបងប្អូនគ្រាន់តែចុច next មកពេលនោះវាប្រាប់ថាបាទយើងត្រូវបាញ់ចេញចំនួនប៉ុណ្ណឹងអញ្ចឹងណាដោយសារតែពេលដែលយើងបាញ់10ដុល្លារទៅវាកាត់ fee ខ្លះអញ្ចឹងវានៅក្នុងហ្នឹងគឺវាតម្លៃវាឡើងចុះឡើងចុះដល់ពេលអញ្ចឹងទៅវាអាចនឹងឃើញ999បាទឬក៏10ដុល្លារវិញអញ្ចឹងទៅបន្តមកទៀតនៅពេលដែលយើងឃើញប៉ុណ្ណឹងហើយយើងគ្រាន់តែចុច send ទៅគឺលុយហ្នឹងនឹងត្រូវបានផ្ទេរទៅកាន់ wallet មួយនោះហើយអញ្ចឹងណាអញ្ចឹងដោយសារខ្ញុំអត់ផ្ទេរទេហើយបន្តមកទៀតគឺតាក់ទងជាមួយនឹងការដែលយើង send គឺប៉ុណ្ណឹង easy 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 មែនតើបន្តមកទៀតរឿងដែលសំខាន់ដែលខ្ញុំចង់បញ្ជាក់នៅក្នុងចំណុច send ហ្នឹងគឺបងប្អូនត្រូវថា make sure ថា contract address ហ្នឹងគឺខាងនោះគេ confirm ថាពិតជាត្រឹមត្រូវជារបស់គេហើយប្រយ័ត្នតា copy contract address មកខុសតែបាញ់ទៅគឺខុសហើយអត់មានណាគេទៅបាញ់ទៅហើយទៅអូខ្ញុំផ្ញើច្រឡំអីអត់ទេតែផ្ញើច្រឡំច្រឡំហើយអត់មានញ៉ៃញ៉ៃច្រើនទេអញ្ចឹងណាអញ្ចឹងគឺកន្លែងហ្នឹងត្រូវតែប្រយ័ត្នដែរបន្តមកទៀតគឺតាក់ទងជាមួយនឹង swap ប៉ុន្តែខ្ញុំអត់ចង់និយាយ swap មុនទេខ្ញុំចង់និយាយ receive មុនអញ្ចឹងតាក់ទងនឹង receive គឺបានន័យថាយើងទទួលឲ្យគេបាញ់ឲ្យយើងវិញខ្ញុំលើកឧទាហរណ៍ថាអ្នកនរគ្នាចង់ទទួលលុយពីណាគេម្នាក់អញ្ចឹងអ្នកនរគ្នាគ្រាន់តែផ្ញើ QR code ហ្នឹងទៅឲ្យគេឬក៏អ្នកនរគ្នាគ្រាន់តែ copy contract address ហ្នឹងគ្រាន់តែចុចលើសញ្ញា copy នេះក៏បានឬអ្នកនរគ្នាអាចចុចលើពាក្យថា copy address នេះក៏បានដល់ពេលអ្នកនរគ្នា click copy អញ្ចឹងគឺវា address ហ្នឹងត្រូវបាន copy ហើយអញ្ចឹងយើងអាចយកទៅផ្ញើឲ្យណាគេដែលយើងចង់ឲ្យគេបាញ់លុយមកឲ្យយើងហ្នឹងគឺយើងអាចផ្ញើទៅឲ្យគេបានអញ្ចឹងបន្ទាប់ពីយើងបាទ copy ហើយយើងចុចផ្ញើតាម Telegram តាមអីចឹងទៅអញ្ចឹងណាហ្នឹងគឺ receive ចំណែកឯ swap គឺបានន័យថាយើងបដូរពីពីពីក្របកាក់មួយទៅក្របកាក់មួយខ្ញុំលើកឧទាហរណ៍ថាអ្នកនរគ្នាមាន Solana អ្នកនរគ្នាមាន Solana អ្នកនរគ្នាចង់ធ្វើការ send Solana អ្នកនរគ្នាចង់ swap Solana ហ្នឹងមកពីមកជា USDT វិញហេតុអីពីព្រោះអ្នកនរគ្នាអត់ចង់ទុកវាជា Solana ទេខ្លាចទុកនៅក្នុង Solana ទៅវាមានតម្លៃឡើងចុះឡើងចុះអញ្ចឹងព្រោះ Solana គឺតម្លៃរបស់វាគឺមានឡើងមានចុះវាអត់នៅថេទេតែបើ USDT គឺតម្លៃវាថេគឺវាតែតម្លៃវាតែ1ដុល្លារគឺថេ1ដុល្លារនឹងឯងអត់មានណាទៅឡើងទៅចុះទៅឡើងទៅចុះអីទេអញ្ចឹងណាអញ្ចឹងនៅក្នុងលក្ខខណ្ឌហ្នឹង ចឹងនៅពេលដែលអ្នកនរគ្នាធ្វើការ swap អ្នកនរគ្នាអាចធ្វើការ swap បានដោយគ្រាន់តែពេលដែលទីហោថាអ្នកនរគ្នាចូលមកដល់កន្លែង swap ចឹង Solana វានៅលើគេបន្ទាប់មកខាងក្រោមនេះវាមានកាក់ឈ្មោះអីផ្សេងផ្សេងទៀតចឹងទៅមិនមែន USDT ចេញមក default ចឹងទេអញ្ចឹងនៅពេលហ្នឹងអ្នកនរគ្នាអាចចុចទៅកន្លែងសញ្ញា drop down នេះមកហើយបន្ទាប់ទៀតអ្នកនរគ្នាអាច scroll រមើលនៅក្របកាក់ណាដែលអ្នកនរគ្នាចង់ធ្វើការ swap ទៅអញ្ចឹងទៅខ្ញុំលើកទីហោថាអ្នកនរគ្នាចង់រក USDT អញ្ចឹងអ្នកនរគ្នាអាចធ្វើការចុចទៅលើ USDT អញ្ចឹងមកតមកទៀតអ្នកនរគ្នាត្រូវវាយចំនួនទឹកលុយចូលអញ្ចឹងទៅឧទាហរណ៍ថាអ្នកនរគ្នាចង់វាយ10ដុល្លារចូលអញ្ចឹងអ្នកនរគ្នាគ្រាន់តែចុចនេះសញ្ញាព្រួញក្លាប់ចុះក្លាប់ឡើងនេះដើម្បីបដូរវាពី0ទៅជាដុល្លារដើម្បីកុំឲ្យយើងពិបាកវាយអា0.012អីដែលបានស្មើ10ដុល្លារអីចឹងណាអញ្ចឹងយើងបាច់ពិបាកអាហ្នឹងយើងគ្រាន់តែចុចអាសញ្ញាហ្នឹងមកគឺវានឹងក្លាយទៅជាដុល្លារអញ្ចឹងនៅពេលវាចេញសញ្ញាដុល្លារអញ្ចឹងយើងគ្រាន់តែវាយទឹកលុយ10ដុល្លារមកគឺវា automatic គឺវា load មកខាងក្រោមនេះដាក់ថា you receive ប៉ុណ្ណឹងអីចឹងទៅអញ្ចឹង OK ទៅពេលដែលយើងឃើញថាយើងទទួលបានប៉ុណ្ណឹងហើយយើងគ្រាន់តែចុច swap now មកគឺលុយហ្នឹងវាត្រូវបានបដូរពី Solana មកជា USDT ចំនួន10ដុល្លារអីចឹងទៅឬក៏9.99ទៅតាមភាពជាក់ស្ដែងតម្លៃជាក់ស្ដែងទៅតាម fee transaction fee ដែលគេកាត់អីចឹងទៅអញ្ចឹងណាធម្មតា fee វាតែតែមានអាហ្នឹងនៅក្នុង blockchain នៅក្នុងអីវាគឺតែតែមាន fee អីអត់អត់ fee អត់ free ទេអាហ្នឹងគឺតែតែមាន fee រហូតអញ្ចឹងណាហ្នឹងឯងអញ្ចឹងតកតងជាមួយនឹងចំណុច swap គឺមានប៉ុណ្ណឹងឧទាហរណ៍ថាឥឡូវខ្ញុំសាក swap 5ដុល្លារឲ្យមើលហ្មងទៅឧទាហរណ៍ថាអញ្ចឹងចុះអញ្ចឹងនៅពេលដែលខ្ញុំធ្វើការ swap ខ្ញុំគ្រាន់តែចុចលេខ5ដុល្លារហ្នឹងមកបន្តមកទៀតខ្ញុំធ្វើការចុច swap now អញ្ចឹងវាធ្វើការ swap ដល់ automatic តែម្ដងដើម្បីឲ្យបងយើងអាចទទួលបានបើយើងអាចបដូរពី Solana មកជា USDT ចំនួនទឹកលុយ5ដុល្លារហ្នឹងឯងអញ្ចឹងយើងចុច home មកបន្តមកទៀតយើងនឹងឃើញ Solana របស់យើងបានទឹកលុយចំនួនប៉ុន្មានដែលយើងទទួលមកមិញហ្នឹងអញ្ចឹងយើងទទួលបានបាទ5ដុល្លារអញ្ចឹងណាយើង swap មកបាន5ដុល្លារមុនហ្នឹងខ្ញុំ testing swap 1ដុល្លារហើយក្រោយមកខ្ញុំ swap បាទ5ដុល្លារទៀតអញ្ចឹងវាឡើង6ដុល្លារអញ្ចឹងណាអញ្ចឹងឥឡូវនេះគឺយើងឃើញលុយដែលនៅក្នុង USDT ហ្នឹងមាន6ដុល្6ដុល្លារអញ្ចឹងនេះហើយគឺជាការ swap អញ្ចឹងបានសេចក្តីថាជាការបដូរពីក្របកាក់មួយទៅក្របកាក់មួយទៀតដោយអត់ចាំបាច់មានការទៅ exchange ពីណាពីណីមកទេគឺវា automatic គឺធ្វើការដោះដូរដោយខ្លួនឯងតែម្ដងអញ្ចឹងណាអញ្ចឹងនេះគឺជារបៀបការ send swap ហើយនឹង receive ចំណែកឯ buy នេះគឺមិនបាច់ខ្វល់ទេដោយសារ buy នេះនៅក្នុងហ្នឹងគឺវាថ្លៃអញ្ចឹងខ្ញុំអត់ recommend ឲ្យមកប្រើនៅហ្នឹងទេអញ្ចឹងសំណួរសួរថាចុះពេលដែលយើងត្រូវការទិញ meme coin ខ្ញុំទិញនៅណានៅពេលដែលបងប្អូនត្រូវការទិញ meme coin អាហ្នឹងវីដេអូបន្ទាប់ទៀតយើងនឹងបង្រៀនអំពីរបៀបនៅក្នុងការទិញលក់ meme coin តើគេធ្វើរបៀបម៉េចអីរបៀបម៉េចអញ្ចឹងវីដេអូនេះខ្ញុំមានប៉ុណ្ណឹងសិនវីដេអូបន្ទាប់ខ្ញុំនឹងប្រាប់អំពីប្រើប្រាស់ setting ផ្សេងៗនៅក្នុងបាទ wallet ហ្នឹងអញ្ចឹងវីដេអូនេះគឺមានប៉ុណ្ណឹងអរគុណច្រើន។